ព្រីក៏ต้องខៀវហ្នឹងឯងខៀវល្ងឹតហោះជុំវិញនៅនឹងឃើញពេលខ្លះឃើញ2ឃើញ3ណាមានគ្នាគេអញ្ចឹងណាដេញបល័យគ្នានៅជុំវិញដើមតការរហូតមានថ្ងៃមួយហ្នឹងហើយអានេះបេះដូងហ្នឹងវាដាំដូងដាំតការវានៅជិតគ្នាដល់ពេលអានេះដាំលួចចោលបេះដូងវាលួចចូលក្នុងចការវាលួចបេះដូងផ្លែដូងណាដល់ពេលដែលវាឡើងសឹមហើយដល់ពាក្យកដាដាំដូងដើមមីរេកាត់ឡើងគាត់តាងាកមកងើយលើអញ្ចឹងលេខឃើញស្រីហ្នឹងវាចុះមកពីដើមឈើអញ្ចឹងវាអញ្ចឹងវាមកអញ្ចឹងហើយដឹងមិនធ្លាក់មកពាកបកាច់មកស្ទុះហើយបើភ្ញាក់វិញគឺលេខដឹងអីហើយរត់មកទៀងប្រផាត់ប្រភិញស្ដាយមែនទែនស្ដាយកន្លែងដែលគាត់វាមកចុះរៀមដូងហើយបន្លាចស្អាតសក់វែងអូគូតចេះហើយពេលដែលគាត់វាហ្នឹងគឺសក់មកទាំងអស់អញ្ចឹងគឺឃើញមុខតិចអញ្ចឹងណាយល់ហើយដែលបាំងសក់លីលងបន្លាចដូចក្នុងរឿងអញ្ចឹងគឺគាត់ឃើញអញ្ចឹងភ្លាមបាទសួស្ដីបងប្អូនទាំងអស់គ្នារីករាយស្វាគមន៍ចូលមកកាន់កម្មវិធីរបស់យើងដែលមានឈ្មោះថាវាជាអាគមអូខេបងប្អូនដូចជាយប់រដងដែរបងប្អូនថ្ងៃនេះគឺខ្ញុំលើករឿងអបិយជំនឿមួយពីព្រោះនឹងរឿងខ្មោចរឿងរន្ធត់នឹងថ្ងៃនេះបានភ្ញៀវកិត្តិយសយើងបងប្អូនអ្នកគ្នាជាប្រពន្ធរបស់ប៉ែខៅវ៉យដែរហើយនៅផ្ទះរបស់គាត់ហ្មងហ្នឹងហើយបងប្អូនរៀងរដ្ឋត្រីបងប្អូនតែងតែតាមដានស្ដាប់នៃកម្មវិធីវិទ្យាគមនេះហើយក៏តែងតែស្ដាប់មុនចូលគេងដូចខ្ញុំបានប្រាប់ហើយក្នុងកម្មវិធីនេះខ្ញុំអត់បានដាក់ការរំពឹងឬក៏ដាក់ការជំនឿបងប្អូនជឿជាក់មកលើរឿងរបស់យើងនេះទេគាត់តែស្ដាប់កំសាន្តកំដរអារម្មណ៍ដូចជារឿងនិទានចាស់បងប្អូនប៉ុន្តែសូមបង្ហើបប្រាប់ការពិតបន្តិចគឺខ្ញុំលើកមកនេះគឺលើកមកដកស្រង់ពីរឿងពិតទេប៉ុន្តែក៏បងប្អូនជឿក្បាលឬក៏ផ្ដោតអារម្មណ៍ពេកដូចរឿងនិទានចាស់ណាបងប្អូនទាំងអស់គ្នាបងប្អូនកុំភ្លេចជួយ like share វីដេអូនេះម្នាក់មួយហើយកុំភ្លេចចូលទៅ subscribe នៅ channel YouTube របស់យើងដែលមានឈ្មោះថាព្រៃដំរាបងប្អូនអ្នកគ្នាឥឡូវឃើញបងប្អូនចាប់អារម្មណ៍ច្រើនរឿងខ្មោចយើងខានជួបគ្នាប្រហែលជាចូល2-3អាទិត្យដែរហើយណារឿងខ្មោចគឺយូរដែរមែនទេណាអញ្ចឹងបងប្អូនគឺតែត្រេកត្រអាលឬក៏ការរងចាំស្រេចឃ្លានដោយសារតែយើងខានជួបគ្នាយូរបងប្អូនណាអូខេឥឡូវបងប្អូនស្រីគាត់មានរឿងនិយាយបងប្អូនពាក្យពិនរឿងពីជំនឿហ្នឹងហើយសួស្ដីអូនចាសួស្ដីមិនដែរហើយយ៉ាងហ្នឹងមានចំណាប់អារម្មណ៍ឬក៏បែបណានៃចូលកម្មវិធីដំបូងមានអារម្មណ៍មិនដែរសុំនិយាយអារម្មណ៍ពិតណាហ្នឹងហើយបែបរេលីហ្នឹងហើយមានអារម្មណ៍ថារៀងភ័យដែរអូខេព្រោះវាជាលើកទី1ដែលខ្ញុំចូលកម្មវិធីហ្នឹងអញ្ចឹងហើយមួយទៀតយើងធ្លាប់តែនិយាយម៉ាត់ណាដល់ពេលមកនិយាយសាច់ការអញ្ចឹងវាអាចនឹងតាកមកតាកកខ្លះហ្នឹងហើយយប់ហ្នឹងអានេះមានរឿងអីដកស្រង់មកនិយាយឬក៏លើកមកនិយាយដែរហើយមួយទៀតសុំសួរថាដាក់ចំណងជើងរឿងអីដែរហ្នឹងហើយអូខេមិនដឹងថាដាក់រឿងហ្នឹងដាក់ចំណងជើងអីដែរគាត់ថារឿងហ្នឹងវាជួបពិតនៅក្នុងគ្រួសារខ្ញុំហ្មងបាទអត់ដឹងដាក់ចំណងជើងទេតែនិយាយហ្មងហ៎ចឹងហ្មងហ៎ដឹងតែដូចថារឿងហ្នឹងឲ្យពាក់ព័ន្ធជាមួយនឹងរឿងអបិយជំនឿព្រាយកតងខៀវអីចឹងអូខេចឹងដាក់ចំណងជើងថាព្រាយកតងខៀវអូខេផ្ទះខ្ញុំហ្នឹងមានដើមអំពើប្រាំងមួយបាទហើយដើមអំពើប្រាំងហ្នឹងមានព្រាយកតងខៀវនៅហ្នឹងចឹងណាដល់ពេលឲ្យតាខ្ញុំហ្នឹងគាត់ត្រូវកាប់ដើមមេឃអំពើប្រាំងហ្នឹងយកទៅធ្វើធៀងអនងតែគាត់កាប់បដាគាត់ខឹងយាយខ្ញុំអញ្ចឹងណាហើយក៏គាត់ផ្លុយមាត់ជេរមួយម៉ាត់របៀបជេរថាមកមីចោយកខ្លីអញ្ចឹងណាហើយរួចហើយអ្នកដែលគេនៅលើហ្នឹងគេស្មានតែជេរគេបាទតន់អ្នកដែលនៅលើហ្នឹងមិនខុសពីព្រាយមិញទេណាអូខេអ្នកដែលនៅលើហ្នឹងគេស្មានតែជេរគេហើយរួចហើយក៏តាខ្ញុំហ្នឹងគាត់ឡើងកាប់អីអញ្ចឹងណាហើយបងឯងមើលដើមឈើនឹងកម្ពស់ប្រហែលជា2ម៉ែត្រជាងនឹងមិនសមណាគាត់ធ្លាក់មកស្លាប់បើគេធ្លាក់លើដើមថ្នោតដើមអីឡើងខ្ពស់គេនៅតែមិនស្លាប់ហើយយើងធ្លាក់តែ2ម៉ែត្រជាងហ្នឹងចាដល់ពេលហើយក្រោយមកក៏គាត់ទៅពេទ្យទៅអីអញ្ចឹងណាគាត់ឡើងកាប់ហើយធ្លាក់បាទអូខេធ្លាក់មកប៉ុន្តែអាពេលគាត់កាប់ហ្នឹងក៏ពួកខ្ញុំហ្នឹងនៅក្រោមហ្នឹងដូចថារបៀបឲ្យយើងនៅក្មេងៗយើងលេងនៅហ្នឹងអញ្ចឹងណាគ្រាន់តែគាត់ធ្លាក់មកហ្នឹងគាត់ស្រែកអុយតាំងពីលើមកគាត់មិនធ្លាក់មកដល់ក្រោមហ្នឹងមិនគាត់ស្រែកអុយទេគាត់ស្រែកអុយតាំងពីលើមកអញ្ចឹងបានន័យថាប្រហែលជាគាត់ឃើញអ្វីមួយគេវាយគាត់ពីលើមកហើយអញ្ចឹងណាព្រោះដោយសារគាត់ជ្រុលមាត់ជេអញ្ចឹងតែគាត់អត់ជេគេទេគាត់ជេយាយខ្ញុំទេដល់ពេលហើយក៏ដូចថាចាស់អីគាត់ស្លន់អីអញ្ចឹងទៅក៏នាំគាត់ទៅពេទ្យម៉ែខ្ញុំគាត់ទៅតាមអាហ្នឹងម៉ែខ្ញុំគាត់និយាយប្រាប់តវិញណាទៅពេទ្យទៅម៉ែខ្ញុំថាឃើញនៅនឹងចុងជើងតាមដល់ពេទ្យតាមទៅដល់ពេទ្យហ្មងដល់ពេលហើយក៏តាខ្ញុំគ្រាន់ទៅដល់ពេទ្យភ្លាមស្លាប់ហ្មងស្លាប់នៅពេទ្យបណ្ដោយស្លាប់នៅពេទ្យអត់ទាំងអត់ទាន់បានពេទ្យបណ្ឌិតអីណាស្លាប់ហើយអត់មានចាញ់ឈាមចាញ់អីទាំងអស់មកយល់របៀបថាធ្លាក់មកគ្រាន់តែនេះអើយខុងក្បាលប្រហែលជាប្រវែងហ្នឹងហើយដឹកជូនទៅពេទ្យបាទទៅដល់ពេទ្យស្លាប់មកវិញអត់មានឈាមអត់មានបែកឈាមចាញ់អីទាំងអស់គាត់តែស្រត់ដែរហ្នឹងហើយសុតក្បាលហ្នឹងហើយរបៀបថាបើពេទ្យវិញពេទ្យគាត់ថាស្លឈាមស្លឈាមចាដល់ពេលហើយមក
mau chẳng tới điện đặt thưa bon thưa ai chẳng á đợtไปให้ไปthưa bon nâng hói có đăng thang nơi lửa nâng miền phía phụ đời xa bong ôn nhom nâng cứ quạt lục dây đưa ha lục dây căn hụt châu hụt anh chẳng á nè cái trái mơ cái khơi cái mơ mất khơi chẳng á nè có quạt ao tha bon slap nâng hói thời tại cặp đam vào phèn nâng chân ok xong cắt tích ta anh anh vôแบบนั้นbanหินสอนทันทานั่นคือชี้เปรียกตรงคิวอันนั้นจูบตัวพลับเคยเนี่ยยมพลับเคยอ๋อแล้วสมใจตือพลับเคยนึงเป็นโอเคยมจังดังก็ได้มองปนไปจังสลับไประเบียบทานยมในขมายขมิ้นให้ยมโจจัดเลงใบหลอกใบล้อนักโขมดำหนึ่งให้ระเบียบทักเคยมองหลังคิวมองอ่ะมันตาสะอาดสะเวงคิวสะอาดยมชื่อมองปนชื่อจังไงให้โจจัดแต่กระเรมมาใส่บีบโจจัดแต่ขื่นสะอาดกระเรมมาใส่ตบอับไอ้ยี่บาดเตยบาใส่เนาะอัดเมียนจังมันไอ้ข่าวปีตบอับเปร่งมาใส่ให้นางสมปุตไอ้หรอสมปุตแบบโฮบุมไงดังไงนั่งมันเลยโฮบุมนะคือโจจัดมองให้อะไรใหญ่โตได้ลูกยัยนึงนั่งไงก็ตู้เตี้ยก็แผลแพ้อะไรนั่งคือยมเชื่อคลั่งมองโดยสายcáiไปกลับนั่งอะต่อแต่หมุนโลกจะเขียดมาบองมันกลับมากลับอัดบานสมไปแต่เนี่ยโจกลับนั่งปูเดี๋ยวกวาดโจกลับดามนั่งcái vô cái cặp nàyเป็นจีน่าหนาหรอจ้ะขวาโจตัวกวาดหักผือกระบาโจตัวผือกระบามองนั่งบีบนะเจ็ดบีบมาโดยดามนั่งโรเกยเร็วเนี่ยภูมิเนี่ยไอ้เกยเนี่ยเดี๋ยวใช้กลับไอ้นั่งเกยโรมาเอาให้นั่งโกอย่างไรอย่างไรโกมีเนี่ยเจ๊กติกสอบอ่านหรือเปล่าจ้ะนั่งเชียงมองเชียงจำเนียงเนี่ยดับไปออกกระบาดจ้ะไม่ได้ดับไปออกกระบาดจ้ะมนโลกเมาควรแต่มนโลกเมาบานอาบานปูนังโจtớiกวาดด้วยท่าเหียงมีพิจิตรอาแบบเป็นมนโลกเมากวาดท่าโจtớiผือกระบาโจtớiผือกระบามองให้จ้ะเราไปให้กลับนั่งอะเตี้ยย่อมจังให้ดามเชิญนั่งในตัวในหมกเตี้ยจังกลับนั่งอะโหมันไหนติดโรมาเตี้ยยืนจ้ะโหมาเตี้ยยืนติดเธอเตี้ยเมาหมองอะเราไปให้ลูกยีน้องมาลูกยีน้องมากดดันยังจังอะนะกดดันtới tranh ba mà pra uống vậy phu support là nàyลูกยีกดดันđi ha mệnh tranh vì cái lại nâng ấy toàn tranh như tay còn này ha tranh như ha bởi mình được với cái hai tháp đã xanh tranh xanhจังอะนะจ้ะเราไปให้อารมณ์เมาดามเชิญนั่งโยเธอแอดกาวเตจังกับเอาให้กอดกาวได้ต่อโยตะเกนโลกให้เราไปให้จัดดองไงปลไงตาnhóm nào nó cặp hao vậy này pu nhóm quạt khăn là biệt tha quạt khăn tha nơi tại tới hạt ấy cò màu bồng piên phụ dương anh chẳng á na là biệt tha khăn anh chẳng á này mình á lục dây quạt hao vô quạt ha năng vô màu đom năng cho cặp hai viêm mình ở cồn đom mà quạt ha năng cầm ao viêm màu tiệt anh chẳng á này rồiไปให้ปูnhóm quạt đom hai quạt khăn là bồng quạt vô ạch cô vô cho vậy vô liền mụi vô ấy vô từ liệp lòng pin năng quạt khăn quạt choan chẳng hạn năng nhung khơi to phê màu phù nhung vậy buồn năng nhung trăm tầng bọn ai dục năng dục dương sốt môn ai lăng dương đi rồi dương thợ bon nó hay về giúp về là cái dương sốt môn thà cho phlieng lột sốt môn đặt cao thì bà nhung dày trắng bà sân chỉ nẹt chả nơi phum nhung để quạt đắng nắng cứ quạt đắng mong hướng nó là bảy khang á tia nhung nó cứ là bảy khang mong phơi sập lại mong thà lột sốt môn đặt ma đây nè sốt môn tới vậy tới sốt môn đặt cao mong bà tiền cho tiền phlieng tiền co đồng tia mau chung quanh năng ngày mau tổng pro là bị hắt quạt khang nó quạt khang khang á chà nó bị khỏi máu còn thua bon thua ấy chẳng đau châu cây bột bia đào châu cây bột bì hay vậy tha ở dây nhôm nắng rồi đào châu cây má bạn đang hưởng tha tà nhôm nắng chê kê nắng tha nắng chơi khăng á kê nơi để kê sao mà chê kê sắt ở mi trà giọt khẩy thôi chắc áเราไปให้บันเยยยมกวาดตื้อกวาดแฮแมนเจมันแมนเจไหนไอ้เต้คือกวาดเต้ไอ้จังนะเนยตัดผมตามโยปูยมเตียนเนยตามโยปูยมมวยเตียนปูได้แซ่ปลายมกวาดชนำโก้ปูยมก่อนกวาดชนำโก้ได้จังชนำจวนขณีว่าสมกัดอะไรเรื่องติ๊กเด็กเปิดในฮันยามีจอยกเคล้งเชนั่งเกยหาทางก่อเชพริมเนี่ยยกเคล้งคือจีเนเจมันเป็นจีเนเตียวจ้านั่งมันแฮนั่งจะมันแฮเยยยมกับกวาดมีวิบได้ซาไรก็ไหลนั่งได้หรือวิบแฮผักล้างชลูคณีชลูเองจังนะให้น้ำวิวิเฮ
hưởng nó bị bốc xăm cho cái này phong vì tọt vào mỏ là quạt tâm máu bị pet phong ấy phong gì tới cua dân phong bà mai nhóm quạt khơi tam bị nằm phân vậy nâng bà ấy to bị phân là vô pú ok nâng này ở hồ tam vô pu nhóm tiệt nó bé ấy ở lục dây lục ấy nó quạt giấy sầm rộp sầm rùa lằng liền trong ban ấy khèo bị pu nhung anh chẳng á cứ cái ao tầng tay ao tay nâng tề bắt phổ mới nạp bông mà đó là châu hay hot mà đó là cái lạnh cô lòng mong hay một chuan nhì thay cái lạnh ăn lọp của nơi sọc sủa ôi mong phim rồi cái lạnh ăn lọp của nơi sọc sủa là mà bong khai cái lạnh chẳng á chẳng anh ăn tục cái nào cả nhận tục đây thấy chẳng nó bé thấy trong khối rồi sầm rùa cái này bán non cho chả nơi phun mình quạt đối thay cho chật thôi bị thi cua đành ấy cho năng đành tá bông làm cái này thưa lặng bay buồn dục chọc cái này đánh tàu phật bàn rồi bàn ngặt nâng á ngặt to sập ngày nâng chẳng á rồi bóng bồn làng chỗ đôi cái ta còn tiền biết mình sơ khó khăn bị đam chơi nào cái lại tiền nhầm tiền bàn tay đam chơi đam pơi nhớ nó cứ chỉ là bọt slot ở bọt cái tiền bàn tay là bọt cái nhầm thọp lư rương đài việc phần rương phần nhà ha cần tiền nữa bong phôi mình ở khi chuyện này bớt sinh này dương đăng rương vì miền tả muối tê vì miền cô miền trang viết được sang tại dương bàn khơi chẳng mong phôi vì ở khơi tầm mê cái tiền này thà cá chỉ cái đường tới bong phôi lằng khiêu và vậy món có hòm hay phân này và phần này hay sợ bên này đó này vô trường bị đám chơi nâng mau bàn tay bên nâng dân không ai dân bị ắt đăng á mong vô lại đâu bị hết thọp hẹp dây đây chẳng hay dây cả tháng sầm mày dẫn á nè phụ nhóm bị không ai mau cứ nhóm cho chất lên nó khổm đam nằng hay bảo mình vậy và bọt đam nó môn đam nằng tị pu nơi sọc nhóm nó mình quạt ở cho nó muốn mình cái bò tiệt cổ hayจะไปจัดพลือเองจังนะกวาดมันบอเตอร์จัดพลือก็เคยมาเป็นลบก็เคยก็หาซอเสียซอสตุ้มเอาดาวนึงจวบมันจังหมอโอ้ยหมายมือยังคือสมองยังไม่เคยเรื่องมุ้ยหนึ่งเคยเรื่องมุ้ยเลยเรื่องนั้นกระจังปะตอที่ได้ก็จังเอายมใหญ่สันโอเคยังไม่เคยเรื่องมุ้ยคือมีนก็นั่งตาบ่หย่อมตาคังมาได้บ่หย่อมนะหนึ่งเราจะตาบ่หย่อมก็เราจะปกบ่ไม่บ่หย่อมบอมโอนหนึ่งอันนี้เรื่องนี้คือเยอะไซค์คลั่งเต้นนะหนึ่งจังยมจังบอมโอนจะไลฟ์ซีวิดีโอในบานชรามติ๊กยมจังใหญ่แต่คล้ายมันแต่มีในสื่อเรื่องเหมือนใดมีดามราคามุ้ยคือน้องคงจะการบอตาขยมดามราคานั่งหยุดแล้วคือมีเพลิงห่อคิวปรีก็ต้องคิวหนึ่งไงคิวหนึ่งก็ได้ห่อจุ่มเป็นเรานั่งเคยไปคลักเคยปีเคยใบนะมีคณีเกย์จังนะน่ะดังปลายคือเราจุ่มเป็นดามราคาเราโหดมีไงมุ้ยยังไงอันนี้แบบโด่งอันนี้แบบโดนนั่งเบียดำโดนดำราคาเป็นเราจุดขณีดับเปอันนี้ดำลุยเจ้าแบบโดนอ่ะลุยโจของจักรวิลุยแบบโดนแผลโดนอ่ะนะเอาไปเดี๋ยวเบียลางซ้ำให้ดับเบียกระดาษดำโดนดังมีอะไรกันล่ะไงก็ต่างเงี้ยมองเงยเลยจังเลยขึ้นสไลด์นั่งเบียจังมองไปดำเฉยจังเบียจังเบียมองจังให้ดังมาจะเลี้ยมองเปียปากกัดมันตู้ให้บาปเหยียบบิ่งเหยียบบิ่งคือเล็กดังไอ้รถมอเตียงแบบพัดเนี่ยสไลด์มันเต้นสแนกอะไรเด็กกันเบียมองจอกเรียนโดนให้ปลาใช่สะอาดอ่ะสอเวงโอ้กูจะให้ไปเด็กกัดเบียนั่นคือสอมอต่างอจังให้คือเคยหมกติดจังกันอยู่อะไรเด็กบางสอลงเหมือนลาจะโดยขนมเรื่องจังกระกัดเคยจังเพลี้ยมเปี้ยเละมองเรื่องนั้นแต่เนี่ยแต่เกียงเอากับเล่นเจี๊ยบอาสมาโดกับสตามันก็เธอเองเธอก็ลิงเปล่งมองต่างอจังไปเลยเทมองประกาศสลับให้ดังมันตีดังสลับแล้วโหดตาบอกยมนั่นคือดาวมอtớiใส่ไอ้เธอไอ้เบียพยาเปย์เบียลุยแบบโดนพ้องเบียพยาเรื่องขโมยพ้องก็รถพัดพิงตัวไปยังแต่ขบวนนักเรียนเจอเรื่องนั้นมีแต่วันหนึ่งไอ้เบียแสดงหนึ่งเรื่องเด็กกันหนึ่งใจมันขบวนนักเรียนมีต่อที่ได้เด็กก็จังมันจ๊อบยังไงมีแต่ปันนั้นแต่ปันนั้นไงบางคนนักเรียนจังยามบ้านปรับบางคนให้บางคนตีนามีตึกตีนังมีไตรโอเคตีนามีไตรตีนังมีเปรี้ยโอเคบางคนเรื่องนี้วิทยาศาสตร์จะเข้าเนื้อไปเดี๋ยวยามบ้านนี่ใหญ่ขนมหนึ่งบนในบางคนนักเรียนดำเชิญในมุ้ยชื่อจมโรคแบบว่ามนุษย์หรือก็เป็นภาษาการน่าเดี๋ยวยังพี่จะหม่อมพลายไปเชื้อกับไปเชื้อเราไปเอาไปเชื้ออยู่ตั้งเป็นในมวยมนุษย์ไม่ก็มันในมวยมนุษย์เดี๋ยวsaoมนุษย์เลยจึงเล็กได้วิออกอะไรนั่งวิมันในจมูกเราจะมุ้ยวิบลำนั่งคลุมมนุษย์จังอยู่ตั้งวิทย์มันกับสลับគ្នាเลยดังคนดังเตอไอ้หม่อมพลายไปเชื้ออันจังไอ้กับสลับโกนไหนจังพวกนี้ส้มเดือดซาไปเชื้อหรือก็จูรอัปเปรไปเชื้อออกนี้นะพวกนี้จังเรื่องนั้นมีแต่เป็นหนึ่งอันแบบจีจังคราวเชื่อมัดจะเฮงเชื่อมัดเสียงโปรหนึ่งพิมพ์กันยุสไรบ่เยอะสมัครคนชนะส้มจมเรียบลี